ផ្ទះមួយអាចប្រាប់បានថាអ្នកគឺជាមនុស្សបែបណាផ្ទះល្អមិនមែនវាស់តែទំហំទេ ហើយក៏មិនមែនមើលតែចំនួនបន្ទប់ដែរតែជាកន្លែងដែលអ្នករស់នៅហើយមានអារម្មណ៍ថាស្ងប់ស្ងាត់និងស្រួលចិត្តហើយនេះជាកន្លែងដែលសមបំផុតនឹងជីវិតរបស់អ្នកពេលអ្នកបើកទ្វារចូលផ្ទះប្រសិនបើអ្នកមានអារម្មណ៍ថាស្រួលចិត្តនោះហើយជាផ្ទះដ៏ល្អភាពប្រណិតពិតៗមិនមែនសម្ញែងតែអ្នកណាទេ តែជាការរស់នៅដែលធ្វើឲ្យខ្លួនឯងមានអារម្មណ៍ល្អជារៀងរាល់ថ្ងៃហើយនេះគឺជាវិឡា King Majestic ដែលស្ថិតនៅក្នុងបុរីប៉េងហួតបឹងស្នោរាជធានីភ្នំពេញនេះជាវិឡាដ៏ធំទូលាយរចនាឡើងសម្រាប់គ្រួសារដែលចង់បានភាពងាយស្រួលនិងភាពឯកជនភាពមិនថារស់នៅឬប្រើសម្រាប់ការងារកន្លែងនេះអាចឆ្លើយតបបានទាំងពីរជាមួយនឹងផ្ទៃដីសរុប2000ម៉ែត្រការ៉េផ្ទះកម្ពស់3ជាន់មានលំហធំទូលាយនិងស្ងប់ស្ងាត់ជាកន្លែងដែលអ្នកអាចរស់នៅជាមួយនឹងគ្រួសារដោយមានអារម្មណ៍ថានេះហើយជាជីវិតដែលខ្ញុំប្រាថ្នាចង់បានជាចុងក្រោយផ្ទះមួយមិនមែនសំខាន់តែថាធំប៉ុណ្ណាទេតែសំខាន់ត្រង់ថាធ្វើឲ្យជីវិតអ្នកមានន័យខ្លាំងប៉ុណ្ណា Villa King Majestic មិនមែនគ្រាន់តែជាផ្ទះតែជាកន្លែងសម្រាប់ជីវិតមួយដែលរស់នៅសុខស្រួលនិងមានតម្លៃបំផុតនៅក្នុងជីវិត។